គ្នាយើងដែលរៀនអង់គ្លេសដំបូងតែងតែមានបញ្ហាពាក់ព័ន្ធនឹង adverb of frequency ដែលក្នុងភាសាយើងហៅថាគុណកិរិយានៃភាពញឹកញាប់ហើយនេះគឺជា grammar មួយដែលប្រើជាមួយនឹង present simple បច្ចុប្បន្នកាលធម្មតាបើយើងប្រែមកណាបាទអញ្ចឹងអង់គ្លេសហៅ present simple ណែសួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំយកមេរៀន adverb of frequency យកមកចែករំលែកជាមួយនឹងទាំងអស់គ្នាបាទអញ្ចឹងយើងមានតែប៉ុន្មានទេដែលយើងគួរចងចាំសម្រាប់ adverb of frequency បាទហើយទាំងអស់នេះខ្ញុំលើកយកមកបង្រៀនអ្នកទាំងអស់គ្នាថ្ងៃនេះមានចំនួន6បាទដែលទី1យើងមានពាក្យថា always បាទយើងប្រែថាតែងតែ often ជាញឹកញាប់ usually ជាធម្មតា sometimes ជួនកាល hardly ever ស្ទើរតែមិន never មិនដែលបាទមិនដែលអញ្ចឹងអ្នកនរគ្នាប្រហែលជាឆ្ងល់ថានៅពេលណាយើងប្រើមួយណាបាទអញ្ចឹងមូលហេតុដែលខ្ញុំបកប្រែជាភាសាខ្មែរដើម្បីឲ្យគ្នាយើងងាយយល់បាទអញ្ចឹងខ្ញុំនឹងបង្ហាញឧទាហរណ៍មួយនៅក្នុងប្រយោគតែម្ដងបាទ always យើងប្រែថាតែងតែអញ្ចឹងបានន័យថាយើងធ្វើវារហូតណាឧទាហរណ៍តាមសប្តាហ៍7ថ្ងៃអញ្ចឹងយើងធ្វើវាទាំង7ថ្ងៃបាទនៅក្នុងឧទាហរណ៍នេះគេថា I always get up at 6 a.m. I always get up at 6 a.m. អញ្ចឹងបានន័យថាខ្ញុំតែងតែក្រោកពីគេនៅម៉ោង6ព្រឹកបាទអញ្ចឹងបានន័យថាជារៀងរាល់ថ្ងៃតែម្ដងបាទនឹង always ហើយពាក្យបន្ទាប់ហ្នឹងគឺ often យើងប្រែថាជាញឹកញាប់ហ្នឹងមិនធ្វើវារាល់ថ្ងៃទេប៉ុន្តែធ្វើវាជាញឹកញាប់បាទ She often goes shopping បាទនាងជាញឹកញាប់ទៅទិញអីវ៉ាន់ឬក៏យើងដាក់វានៅខាងក្រោយប្រយោគក៏បានយើងប្រែថានាងទៅទិញអីវ៉ាន់ជាញឹកញាប់បាទបន្តមកទៀតយើងមាន usually ជាធម្មតាបាទ I usually do English homework at night អញ្ចឹងយើងប្រែមកខ្ញុំជាធម្មតាធ្វើលំហាត់ភាសាអង់គ្លេសនៅពេលយប់បាទ English homework នឹងលំហាត់ភាសាអង់គ្លេសបាទបន្តមកទៀតយើងមានពាក្យ sometimes យើងប្រែថាជួនកាល I sometimes go to bed late បាទ go to bed នឹងចូលគេងបាទខ្ញុំជួនកាលចូលគេងយឺតបាទ go to bed late ចូលគេងយឺតបាទបាយពាក្យបន្ទាប់គឺ hardly ever យើងប្រែថាស្ទើរតែមិនបាទស្ទើរតែមិនធ្វើសកម្មភាពនឹងសោះណាបាទឧទាហរណ៍ I hardly ever drink beer អញ្ចឹងបានន័យថាខ្ញុំស្ទើរតែមិនផឹកស្រាសោះបាទស្ទើរតែមិនញ៉ាំប៊ីយ៉ាសោះបាទអញ្ចឹង hardly ever ហ្នឹងគឺកម្រមែនទែនបាទបានន័យថាប្រហែលជាមួយឆ្នាំអីម្ដងពីរដងអីទេបើយើងនិយាយថាអញ្ចឹងបាទស្ទើរតែមិន never បាទ never ហ្នឹងគឺមិនដែលសោះតែម្ដងបាទមិនដែលសោះតែម្ដង I never play computer game I never play computer game បាទគឺខ្ញុំមិនដែលលេងហ្គេមក្នុង computer ទេបាទអញ្ចឹងជាក់ស្ដែងខ្ញុំផ្ទាល់ខ្ញុំអត់ចេះលេងទេហើយក៏មិនដែលលេងដែរ game នៅក្នុង computer បាទអូខេអញ្ចឹង adverb of frequency របស់យើងមានប៉ុណ្ណឹងអញ្ចឹងខ្ញុំសូមរំលឹកទាំងអស់គ្នាម្ដងទៀតណាតើយើងអានទាំងអស់គ្នា always
often usually sometimes hardly ever never បាទចឹងការប្រើប្រាស់របស់វាមួយខ្ញុំបានលើកជាឧទាហរណ៍ក្នុងប្រយោគហើយហ្នឹងហើយយើងមានក្រៅពីនេះទៀតប៉ុន្តែក្នុងវីដេអូនេះខ្ញុំសូមលើកយកតែ6ប៉ុណ្ណេះសិនបាទពីព្រោះ6នេះបើសិនយើងចេះ6នេះច្បាស់លាស់ហើយវាផ្សេងហ្នឹងវាស្រួលទេងាយទេបាទហ្នឹងហើយអូខេអញ្ចឹងបើសិនអ្នកទាំងអស់គ្នានៅមានចម្ងល់ពាក់ព័ន្ធនឹងមេរៀននេះក៏ដូចជាមេរៀនណាផ្សេងទៀតអាច comment អាចសរសេរនៅក្នុង comment បានហើយចំពោះ request ហ្នឹងហើយសម្រាប់អ្នកខ្លះគាត់ចង់ request ឲ្យខ្ញុំធ្វើជាវីដេអូបងប្អូនអាចសរសេរជាចំណងជើងទាំងអស់គ្នាអាចសរសេរជាចំណងជើងឬក៏ប្រធានបទឲ្យច្បាស់លាស់មកខ្ញុំនឹងបង្កើតវីដេអូទាក់ទងនឹងប្រធានបទហ្នឹងអូខេអញ្ចឹងអរគុណច្រើនសម្រាប់ទស្សនាតាំងពីដើមរហូតដល់ចប់បាទអញ្ចឹងចែករំលែកវីដេអូបើសិនជាវាមានប្រយោជន៍បាទអរគុណជួបគ្នានៅវីដេអូបន្ទាប់